ចឹងយើងសន្សំឧបនិស្ស័យផ្លូវចិត្តមួយអឺអូគេបនគេច្រើនគេរកទៅគេចេះបានធូធារកត្រូវណាអឺយើងមានបញ្ញាមួយដាស់តឿនខ្លួនឯងថាអានឹងបនគេទេកុំកុំអីគេកុំអីគេកុំចំណែនអីបើទោះជាយើងចំណែនសួរតែយើងបានរបស់នឹងមកយើងហ៎អត់បានតែអីគេបានតែអីសែតបានតែបានតែបាបបើនិយាយភាសាធម៌ណាបានតែក្តៅក្រក្រហាយចឹងរៀនទម្លាប់ហ្មងដូរបើខាងលោកខាងលិចគេតម្រូវឲ្យយើងធ្វើរយៈពេល21ថ្ងៃឬក៏មួយខែអីចឹងទម្លាប់កែទម្លាប់នឹងមិនអាចធ្វើម្ដងហើយកែបានទេចឹងពេលណាយើងនឹកចំណែនគេទៅអូអានឹងប៉ុនគេទេកុំច្រចំណែនអីយើងចង់បានដូចគេយើងមិនទៅប្រឹងទៅប៉ុនយើងទៅអាហ្នឹងយើងមិនបាច់ទៅចំណែនគេយើងបានរបស់ហ្នឹងមកហ្មងអញ្ចឹងអឺយើងដូរដូរកម្លាំងនៃសតិមួយកម្លាំងនៃបញ្ញាពីរសតិដឹងទៅអូអញចំណែនគេបាត់ឧទាហរណ៍អញ្ចឹងណាបញ្ញាមកពយល់ប្រាប់ថាហើយកុំចំណែនអីប៉ុនគេទេតោះនេះអញ្ចឹងតោះនេះអញ្ចឹងអញ្ចឹងបានពុទ្ធលោកឲ្យមានធម៌ពីរដែលជួយការពារយើងមិនឲ្យដើរក្នុងផ្លូវខុសហ្នឹងជាអង្គរៈជា bodyguard របស់ចិត្តយើងគឺសតិអឺឬក៏ភាសាអង់គ្លេសហៅ mindfulness ហើយនឹងបញ្ញា wisdom ជួយជួយដាស់តឿនយើងឥឡូវឧបមាថាយើងយើងគួរ deposit អីទៀតនៅក្នុងខួរក្បាលយើងដើម្បីឲ្យខួរក្បាលយើងវាស្រស់ដូចសួនផ្កាមើល deposit អីទៀតអីនឹកអត់ឃើញអាល្អល្អហ្នឹងណាអីបើអញ្ចឹងសួរចេះវិញយើងគួរដកអីចេញវិញពីខួរក្បាលយើងចឹងមើលយើងយើងគួរដកអីចេញវិញចឹងមើលពីក្នុងចិត្តយើងណាដើម្បីឲ្យយើងបានស្រស់ឲ្យយើងបានសប្បាយគួរដកអីវិញខ្លះទៀតគេចំណែនមិញហើយហើយដកអីទៀតក្រៅពីចំណែនឆេវឆេវឆាវអូមេមេមេរៀងឆេវឆាវតិចហើយមេអឺវាមានឆេវឆាវរបស់មេវាមានឆេវឆាវរបស់កូនចៅអឺអញ្ចឹងអឺតលតលយើងដឹងថាអាអានឹងវាដូចជាជាតិពុលដែលយើងតក់តក់តក់ចូលក្នុងជីវិតរបស់យើងណាចិត្តយើងណាអញ្ចឹងយើងដឹងថាអូអានឹងអានឹងអត់សូវល្អឯងអេការងារម៉ាត់ប្រៃក្រិតក្រម OK មែនទេណាហ្នឹងហើយប៉ុន្តែអានសំចិត្តមួម៉ៅខឹងស្អប់ហ្នឹងអាហ្នឹងជារឿងជាតិពុលផ្សេងណាដូចសួរតែពុទ្ធតឹងរឹងឯងអូពុទ្ធព្រះអង្គតឹងរឹងជាមួយនឹងភិក្ខុសង្ឃណាហៅមកស្ដីឲ្យម៉ាំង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 កដាលវងហ្នឹងក៏មានដែរពុទ្ធមិនស្លូតបានទេណាកុំឃើញព្រះអង្គស្ងៀមស្ងៀមចឹងប៉ុន្តែមិនស្លូតបានទេអឺឧទាហរណ៍ថាសម័យព្រះមានអង្គខ្លះលោកដើរទៅភូមិទៅរាំមួយគេទៅទៅច្រៀងឡូឡាមួយគេខារ៉ាអូខេអញ្ចឹងទៅសម័យព្រះលោកខលខលដែរដើរទៅទៅជួកាទៅសឹងផ្ទះគេហ្នឹងទៅលមូនបមួយកូនចៅគេហ្នឹងគេប្តឹងមកព្រះដល់ព្រះធ្វើម៉េចទៅហៅមកស្ដីឲ្យកដាលវងនឹងហ្មងបើពេលខ្លះក៏ព្រះអង្គមិនស្ដីឲ្យដែរតាមស្ថានភាពរបស់មនុស្សអញ្ចឹងណាអ្នកណាត្រូវស្ដីស្ដីថាអ្នកណាត្រូវលួងលោមលួងលោមបើភាសាអ្នកដឹកនាំគេហៅ situational leadership តាមអីគេដឹកនាំតាមស្ថានភាពជាក់ស្ដែងអញ្ចឹងទៅអឺប៉ុន្តែសួរថាព្រះអង្គមានខឹងទេព្រះអង្គខឹងជាមួយភិក្ខុសង្ឃនឹងឯងខឹងទេខឹងអត់ទេអត់ចេះអត់ខឹងទេប៉ុន្តែគ្រាន់តែដឹងថាអានឹងខុសឆ្គងត្រូវតែអីគេត្រូវតែអីត្រូវតែកែតម្រូវត្រូវតែណែនាំត្រូវតែផ្ដល់ភាពជាគំរូដល់អ្នកដតីកុំឲ្យធ្វើអញ្ចឹងទៀតអញ្ចឹងណាប៉ុន្តែឲ្យគុំឲ្យស្អប់អត់ទេបើក្នុងភាសាធម៌លោកហៅមហាករុណាបើប្រែជាភាសាអង់គ្លេសហៅ great compassion តែព្រះអង្គអត់មានចិត្តខឹងទេចង់ឲ្យតែអ្នកនឹងល្អអត់មានមើលទៅដូចរៀងកាចចឹងណាព្រះហាព្រះអង្គថាឲ្យម៉ាំងម៉ាំងប៉ុន្តែស្ងើចតែព្រះមួយថាឲ្យឲ្យគេអត់ខឹងរឿងនឹងសំខាន់ហ្មង យើងយើងគួរយើងគួររៀនធ្វើម៉េចណារៀនធ្វើម៉េចថាឲ្យគេឲ្យគេមកគេខឹង មានកូនចៅឯងទាំងអស់គ្នាមានទេមានទេមានកូនចៅក្រុមប្រកបឯងមានទេមាននៅក្រុមដែរណាតើអត់សាមេដែរ មិនទាំងអស់ អ មេមេ មេមេបាទឥឡូវរៀនល្បិចធ្វើម៉េចថាឲ្យគេកុំឲ្យគេខឹង ខែគេ ចឹងបាននៅក្នុងធម៌ព្រះអង្គឲ្យយើងមានធម៌4ណាទាំងអស់គ្នាចាំតិចចឹងណាមិញធម៌2ការពារខ្លួនអីគេមិញធម៌2មិញបានអីចាំគូលគូលស្អីគេមិញធម៌2ការពារខ្លួនមិញអេកុំចំណែនអានោះអានោះធម៌ត្រូវដកចេញឯងសតិមួយអីគេមួយទៀតបញ្ញា2ណាហ្នឹងហើយអឺបើភាសាអង់គ្លេសហៅ awareness awareness ថាអូស្ថានភាពផ្លូវចិត្តអញដូចអត់ស្រួលទេដឹងហ្នឹងណាហើយដល់បញ្ញាមកពយល់ធ្វើម៉េចឲ្យអាភាពសៅមងហ្នឹងចាក់ចេញពីចិត្តទៅតោះនេះទាំងអស់គ្នាណាហ្នឹងហើយហើយអឺមិញធរធរ4សម្រាប់យើង ក្រុមការងារមួយគ្នាក្តីអឺជាមេនឹងកូនចៅក្តីកូនចៅនឹងមេក្តីទី1លោកឲ្យមានការសង្គ្រោះគ្នា មានអីចេះចែកម្លែកគ្នាអញ្ចឹងណាលោកហៅថាទានអ្នកអញ្ចឹងមិនអាចយកចំណេញតែម្នាក់ឯងយក credit តែឯងបានទេអញ្ចឹងណាទាំងអស់គ្នាណាហ្នឹងហើយឥឡូវចាំជាគោលគោលអញ្ចឹងណាបេះដូងមេហ្នឹងគឺបេះដូងចែកហ្មងអត់អាចប្រមូលបានទេ ប្រមូលមិនធ្វើមេមិនបានទេប្រមូលធ្វើមេមិនបានទេបើចង់ធ្វើមេធំត្រូវតែបេះដូងធំប៉ុន្តែមិនបេះដូងរីកទេណា គឺថាអត់អាចប្រមូលយកមកជាប្រយោជន៍ម្នាក់ឯងហ្នឹងទៅអត់រួចទេធ្វើមេគេមិនបានទេអត់ហ្មងអញ្ចឹងបានប្រពុតលោក requirement ទី1គឺត្រូវចេះចែកម្លែកហ្មងដើម្បីធ្វើមេគេអឺប៉ុន្តែទី2រៀងរៀងពិបាកបន្តិចយើងដោយសារចិត្តយើងវានៅរង្គោះរង្គើច្រើនពិយៈវាចាសម្ដីសម្ដៅពីរោះពិសាហើយមានប្រយោជន៍អាហ្នឹងរៀងពិបាកបន្តិចហ្នឹងមែនទេជឿទេទាំងអស់គ្នាដល់តាតាខឹងដែរ ហ្នឹងហើយចឹងត្រូវត្រូវព្រះអង្គឲ្យយើងប្រយ័ត្នប្រយែងដែរពីរឿងអឺពាក្យសម្ដីហ្នឹងប៉ុន្តែពាក្យសម្ដីហ្នឹងតាំងតាំងមេទៅកូនចៅតាំងកូនចៅមកមកមេវិញអញ្ចឹងជួនកាលយើងអ៊ឺអើអីតាំងមុខហ្នឹងទៅប៉ិនក្រោយខ្នងផ្សេងអាហ្នឹងក៏មិនស្រួលដែរ អញ្ចឹងទី2គឺបយៈវិចារសម្ដីសម្ដៅពីរោះពិសាទៅគ្នាទៅវិញទៅមកបើពុទ្ធលោកផ្ដាំទៀតថាឲ្យព្រោះហ្នឹងទាំងនៅចំពោះមុខទាំងនៅកំបាំងមុខពីក្រោយខ្នងអញ្ចឹងណាពីព្រោះព្រះអង្គដឹងណាស់ថាមនុស្សយើងនៅពីមុខមិនទៅពីរោះដល់ពេលក្រោយខ្នងអាហ្នឹងរឿងផ្សេងអាហ្នឹងកុំទម្លាប់អញ្ចឹងណាខាងមុខខាងខ្នងបាតដៃខ្នងដៃឲ្យដូចគ្នាដល់ទី3អឺលោកថាអដ្ឋចរិយា ចង់ឲ្យមនុស្សនឹងបានខ្ពង់ខ្ពស់ហ្មងអឺក្នុងចិត្តយើងអត់ខ្លាចគេខ្ពស់ជាងអត់ខ្លាចគេមានជាងអត់ខ្លាចគេល្អជាងទេជាមិត្តភ័ក្តិល្អជាមេល្អហ្នឹងគឺអញ្ចឹង អត់ខ្លាចគេទេអានេះដូចចង់លូតខ្ពស់ជាងអញអីអត់ទេឃើញគេខ្ពស់មានតែមិនទេមានតែមិនទេមានតែអឺល្អប៉ុន្តែបដៅផងណាកុំខ្ពស់ឲ្យភ្លេចខ្លួនណា កុំឲ្យរៀងក្អេងក្អាងអ្នកខ្លះចេះមែនប៉ុន្តែរៀងអន់ចរិតបន្តិច ដូចថាមិនចេះរក្សាខ្លួនរៀងក្អេងក្អាងមាត់កអីចឹងទៅអាហ្នឹងទីម៉ានហីមិញទីម៉ានហីទី3ភាសាធម៌លោកហៅថាអដ្ឋចរិយាឥឡូវសូមថាមួយម៉ាត់មើលអដ្ឋចរិយាជួយជ្រោមជ្រែងចឹងណាជួយជ្រោមជ្រែងបងធ្វើម៉េចឲ្យបានចម្រើនទៅមុខទៅឥឡូវអាត្មាខ្លាចលោកភ្លេចពីដើមមកទី1ទៀនអ្នកถามអង្គនេះទៀនអ្នកចែករំលែកទី2បិយវាចាសម្ដីពិរោះអដ្ឋចរិយាជួយជ្រោមជ្រែងហើយនឹងទី4ទី4អឺបងប្រុសបងស្រីដឹងហើយសមាណត្តតាដូចថាយើងចេះដាក់ខ្លួនយើងមិនតម្កើងខ្លួនគ្រាន់បើជាងគេដាច់ទេឲ្យនៅអាចជាមួយនឹងកូនចៅនឹងបានណាតើទៅជាមួយកម្មករក៏យើងនិយាយចុះបើព្រះវិញព្រះអង្គថាបើព្រះអង្គទៅជាមួយស្ដេចព្រះអង្គដូចស្ដេចដែរចឹងបើព្រះអង្គទៅជាមួយមន្ត្រីព្រះអង្គប្រហែលនឹងមន្ត្រីដែរបើពពុទ្ធទៅជួបព្រះអិនទេវតាព្រះអង្គដូចទេវតាដែរចឹងដូចថាអានេះការរៀបចំខ្លួនណាហើយនឹងសម្ដីសម្ដៅនឹងគឺព្រះអង្គចេះដាក់ខ្លួនតាមភាសាធម៌លោកហៅតាមបរិស័ទភាសាសម័យបច្ចុប្បន្នតាមសង្គមតាមសង្គមមនុស្សដែលយើងដើរចូលទៅអញ្ចឹងណាអញ្ចឹងក្នុងនាមជាមេហ្នឹងក៏យើងត្រូវចេះរៀបចំខ្លួនឲ្យត្រូវតាមកលៈទេសៈអញ្ចឹងដែរមានប៉ុន្មានមិញធរជាមេឬក៏ធរជាមិត្តក្រុមការងារមានប៉ុន្មានមិញ4មើលមើល review សាសមីមើលមិញមានអីខ្លះមិញទៀនមួយអីគេមួយទៀតវាចាពីរោះនឹងពីទី3អីគេជួយជ្រោមជ្រែងនឹងទី3ដល់ទី4អីគេទី4ចេះដាក់ខ្លួនហ្នឹងហើយអនុមោទនាប្រឡងជាប់ហើយបើណាជាប់ហើយបាន certificate ពីវត្តគុលតឹងវិញ អឺចឹងថ្ងៃហ្នឹងយើងចាត់ទុកថាយើងមករៀនពីព្រះខ្លះទៅណាហ្នឹងហើយមួយមួយទៀតដែរអឺបើនៅក្នុងពុទ្ធពុទ្ធព្រះអង្គសម្ដែងពីធម៌ដែលនាំឲ្យរួបរួមគ្នាធម៌នាំឲ្យស្រឡាញ់គ្នាធម៌នាំឲ្យគៀកគ្នាហើយវាមានធម៌នាំធម៌ធាក់គ្នាចេញទៀត ចឹងបើគិតពីថាកន្លែងការងារក្រុមហ៊ុនចាំបាច់ទេណាបងបងស្រីចាំបាច់ត្រូវអាធររួមគ្នានេះអានឹងអានឹងចាំបាច់ហ្មងបើមិនចឹងអត់ទៅមុខទេថ្ងៃខ្ទាស់គ្នាលិចខ្ទាស់គ្នាកើតអានឹងដូចចៅទូកប្រជ្រះគ្នាអញ្ចឹងណាអត់ទៅឆ្ងាយទេអញ្ចឹងបានពុទ្ធលោកសំដែងធម៌6ឥឡូវចាំតិចតិចទេទាំងអស់គ្នាណាហ្នឹងហើយធម៌ហ្នឹងធម៌នាំឲ្យគៀកគ្នាធម៌នាំឲ្យលឿនទៅមុខទី1លោកហៅថាមេត្តាកាយកម្មមានន័យថាយើងចេះជួយគ្នាអ្វីណាដែលយើងជួយបានកម្លាំងកាយយើងយើងជួយគ្នាហ្មងធ្វើម៉េចឲ្យការងារនឹងទៅមុខអឺការងារគេទៅការគូទូខុសត្រូវរបស់គេទទួលខុសត្រូវឯប៉ុន្តែដូចដូចពិបាកចាំខ្ញុំជួយទៅធ្វើម៉េចឲ្យបានការងារនឹងទៅមុខអត់យករួចខ្លួនអត់ហេមិនមែនរឿងអញផងអត់ចឹងទេណាថ្ងៃនៅចំពោះមុខក្តីនៅកំបាំងមុខក្តីយើងយើងជួយធ្វើម៉េចឲ្យឲ្យការងារនឹងទៅមុខយើងដូចថាមិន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 ស្ដាយកម្លាំងទុកកម្លាំងចោលទេលោកហៅមេត្តាកាយកម្មថាទាំងអស់គ្នាមើលហ្នឹងហើយមេត្តាកាយកម្មប្រែមកវិញថាកាយកម្មប្រកបដោយមេត្តាថាមើលហ្នឹងហើយហ្នឹងហើយដល់ទី2លោកហៅថាមេត្តាវជ័យកម្មអាហ្នឹងចូលមិញបិយវិចាសម្ដីពីរោះប៉ុន្តែពុទ្ធលោកផ្ដាំទេចំណុចហ្នឹងថាដើម្បីឲ្យមានសាមគ្គីគ្នាហ្នឹងមេត្តាវជ័យកម្មត្រូវតែចំពោះមុខផងត្រូវទាំងកំបាំងមុខផងចំពោះមុខក៏ពិរោះខាងក្រោយមុខក៏ពិរោះឥឡូវថាទាំងអស់គ្នាមេត្តាវជ័យកម្ម សម្ដីប្រកបដោយមេត្តាហ្នឹងហើយបានបានហើយពីរមើលមើលជំនះចិត្តខ្លួនឯងបានទេអាសម្ដីប្រកបដោយមេត្តាហ្នឹងមើលកុំឲ្យល្អតែចំពោះមុខណាណាតាំងចិត្តបានតែតិចទៀតអាត្មាឲ្យធ្វើ exercise អឺដល់ទី3មេមេត្តាមនោកម្មមេត្តាមនោកម្មហ្នឹងផ្លូវចិត្តខាងក្នុងអត់មានខឹងអត់មានគុំអត់មានអញមើលមុខអាហ្នឹងមិនបានហ្មងហ่าអត់មានអញ្ចឹងទេណាដូចថាធម្មតាការងារមួយគ្នាវាតែងតែប៉ះពៀគ្នាទាំងអស់គ្នាជឿឯណាប៉ុន្តែអត់មានអត់មានស្ពាយស្ពាយមនុស្សនឹងទុកក្នុងចិត្តទេការងាររឿងការងារទាំងអស់គ្នាមែនទេណាជជែកគ្នារឿងការងាររឿងអឺផ្ទាល់ខ្លួនគំនុំមិនបាច់មិនបាច់លូកដៃអាត្មាបានជួបមួយបងស្រីពិភាក្សារឿងហ្នឹងបន្តិចដែរអាត្មាមានបងប្រុសរាប់បានមួយនៅប្រទេសស្វីសគាត់គ្រប់គ្រងផ្នែកខាងអតេះភ្លើងមើលអតេះភ្លើងនៅស្វីសហើយឧទាហរណ៍ថា សួរគាត់បងគ្រប់គ្រងមិនដែរព្រោះយើងវាគ្រប់គ្រងដែរវាបាដែរតែអឺព្រះអង្គនៅនេះអឺទម្លាប់ចេះដូចថាបើមេស្ដីឲ្យកូនចៅស្ដីឲ្យក្នុងនាមថាការងារហ្នឹងខុសអឺ procedure ការងារខុសហើយលំដាប់លំដោយទម្រង់ការខុសហើយថាឲ្យចេះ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 ទៅហើយអ្នកទទួលជាកូនចៅហ្នឹងអត់យកជា personal ទេអានេះមើងងាយអញមេនេះដូចគឺថាអញនឹងវាអន់អត់ទេអូទទួលថាអូការងារហ្នឹងវាខុសលំដាប់លំដោយអញ្ចឹងអត់យកជា personal ទេអញ្ចឹងណាទាំងអស់គ្នាណាយល់ទេយល់ទេអ្នកថាហ្នឹងក៏មិនមែនថាឲ្យមនុស្សហើយអ្នកទទួលហ្នឹងមិនមែនគិតថាគេមើងងាយអញដែរគឺថាជារឿងការងារទេអាត្មាសួរគាត់ថាបងអាអាគំនិតថាអានឹងការងារហ្នឹងមិនមែនគេស្ដីអីអញហ្នឹងអានឹងអានឹងបដោះមកពីពេលណាមកគាត់ថាតាំងពីនៅរៀន high school អីម៉េចគេបង្រៀនអារបៀបការងារការទូខុសត្រូវហើយបើខុសគេស្ដីឲ្យរឿង procedure ការងារកុំយកមកធ្វើជា personal អញ្ចឹងណាដល់អញ្ចឹងអត់សូវជាប់អត់សូវជាប់បានយូរទេថាឲ្យហើយហើយមែនទេទាំងអស់គ្នាណាហើយហើយហើយធម្មតាទៅអានឹងមួយទីម៉ានឯងមិញតែធរដែលនាំឲ្យគៀកគ្នានេះមេត្តាមនោមេត្តាមនោកម្មគឺថាក្នុងចិត្តហ្នឹងអត់ទេមានតែសបាយឃើញគេល្អល្អកល្អឿនអូយអនុមោទនាទៅមិនឲ្យបានចម្រើនទៅអញ្ចឹងណាហ្នឹងហើយហើយមួយទៀតនោះអឺលោកឲ្យចេះចែករំលែកហ្នឹងចូលធរដើមមួយវិញទៀតណាលោកដូចថាសាធារណភោគីមានរបស់របរអីចឹងមកចែកគ្នាទៅកុំឲ្យខ្វេខ្វេខ្វេយកតែឯងណាហ្នឹងហើយចេះចែករំលែកមកកុំឲ្យទៅហាងម្ដងម្ដងគេម្ដងគេម្ដងគេរហូតដល់ពេលម៉ោងគិតលុយចូលបន្ទប់ទឹកបាត់ យករួចខ្លួនរហូតអានោះមិនស្រួលទេហ្នឹងហើយអាហ្នឹងដូចថាយើងយើងចេះយើងចេះអាហ្នឹងលះហាបានបានណាមិត្តភាពមិត្តភាពមិនមែននៅមាត់ទេមិត្តភាពជឿអីទាំងអស់គ្នាមិត្តភាពអត់អូខ្ញុំស្រឡាញ់តែឯងណាប៉ុន្តែមិនដែលបានអីឲ្យមកកម្មសេ អត់ដែលធ្វើអីសោះអាហ្នឹងមិត្តភាពអត់យូរបំបែងទេបានតែប្រយោជន៍អាហ្នឹងចំណាំមកអមួយនឹងកើតតែមួយហ្នឹងអាហ្នឹងដូចថាសាធារណភោគីប្រែថាចេះចែកម្លែកមានរបស់របរអីហើយមួយទៀតនោះជាអ្នកមានសិលធម៌រស់នៅប្រហាក់ប្រហែលគ្នាបើបើមួយចងេងចងាងហើយមួយទៀតល្អត្រឹមត្រូវចូលគ្នាអត់ចុះទេអញ្ចឹងអាត្មាគិតថា HR រើសបុគ្គលិកមកគេត្រូវឆែកមើលឡាមនុស្សនេះមិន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 មែនទេវាមាន qualification អាចធ្វើការជាមួយគ្នានឹងបុគ្គលិកចាស់បានដែរអត់ទេអញ្ចឹងណាមានមានសិលធម៌និងប្រហាក់ប្រហែលគ្នាហើយមួយទៀតរឿងនេះផ្នត់គំនិតប្រហែលគ្នា បានទៅជាមួយគ្នាបានឆ្ងាយអញ្ចឹងណាអញ្ចឹងបើមួយមកខ្ទាស់រហូតអាហ្នឹងទៅមុខលេងរួចអីអត់បានទេសំបីតែមកចូលក្នុងបួសជាបព្វជិតអ្នកបួសនេះក៏ពុទ្ធមាន recruitment process របស់ព្រះដែរណា ឆែកមើលលំដាប់លំដោយតើតែនឹង OK qualification គ្រប់ហើយ qualify បានឲ្យចូលបួសបើឧទាហរណ៍ថាអ្នកនឹងមកពីសាសនាណាទៅតឹងតតែងមកអត់ទាន់ដូរអត់ទាន់ដូរព្រះពុទ្ធអត់ទាន់ឲ្យចូលភ្លាមទេត្រូវមាន probation period របស់ព្រះដែរ មានណាកំថា ព្រះពុទ្ធឲ្យនៅឲ្យឲ្យមាន supervisor 2ឆ្នាំអីចឹងមើលថាមនុស្សនឹងដូរបានលោកឲ្យចូលអញ្ចឹងណាដើម្បីកុំឲ្យដល់ពេលចូលទៅឆ្លោះគេបងអានឹងអត់កើតទេ។